Dear the Tom Song Group, look at me, say, help. I am the team, Sahapon, some people, Sakala, see Pacific, then the Tikon to the group from some to be so long, Kamal, that FFWPU, which I'm taking high, to the group from Anne. Some to be so dull, look more of half, the looks right on that, that ប្រធានមជ្ឈមណ្ឌលបណ្ដាលបច្ឆំទីទីក្រុងរុកស្រឡាញ់ជ្រៅហើយមានអ្នកជម្រាបប្រាប់ថាធានាដល់ដំរបស់លោកហាជីវិស័យទុកក៏លោកទឹកជឿមិនដែរដូច្នេះសូមស្វាគមន៍មកទីនេះហើយដល់លោកទាវសមាជិកក្រុមប្រឹក្សាខេត្តអាណត្តិទី4ទីទីក្រុងរុកស្រឡាញ់បងប្អូនមួយមួយ របស់អង្គការ UPF ទាំងអស់ជាទីគោរពស្រឡាញ់ឆ្លងកាត់ការចូលរួមវគ្គសិក្ខាសាលាដ៏មានសារៈសំខាន់រយៈពេល2ថ្ងៃនេះក្នុងនាមគណៈប្រតិភូនិងក្នុងនាមគ្រូច្បាប់តលជាបាទសូមគោរពកោតសរសើរនិងមានតម្លៃដ៏ស្មោះចំពោះការរៀបចំដ៏ប៉ិនប្រសប់និងសម្បូរបែបរបស់អង្គការ UPF ជាពិសេសក្រោមការសម្របសម្រួលដល់របស់លោកពរខាជាងអាចវាតម្លៃបានជាមូលដ្ឋានទាំងក្រុមសាមេរៀនទាំងវិធីសាស្ត្រសម្របសម្រួលទាំងបច្ចេកទេសបែងចែកក្រុមទាំងការឆ្លោះបញ្ចាំងមេរៀននិងការគ្រប់គ្រងពេលវេលាជារួមជាមួយនឹងការស្នាក់នៅនិងការហូបចុកផងដែរគឺថាអ្វីៗគ្រប់យ៉ាងសម្រាប់ការទៅដល់រលូននិងគួរឲ្យកោតសរសើរគូ លើកពីនេះទៅទៀតសិក្ខាកាមគ្រប់រូបបានក្រេបជញ្ជក់នៅអត្ថន័យនៃមេរៀនដែលសព្វសិនតែជាមេរៀនដែលទាន់សម័យនិងមានប្រយោជន៍សម្រាប់កាលានុវត្តភាពសង្គមបច្ចុប្បន្នជាពិសេសពាក់ព័ន្ធនឹងការកសាងសន្តិភាពនិងការពង្រឹងសន្តិភាពជាដើមនិយាយដល់ចំណុចនេះអនុញ្ញាតឲ្យខ្ញុំសូមលើកនូវចំណុចសំខាន់មួយចំនួននៃមេរៀនដែលខ្ញុំគិតថា វាមានសារៈសំខាន់បំផុតដើម្បីយើងមកឆ្លោះបញ្ចាំងនៅពេលនេះដែលមេរៀននោះគឺជាដំណើរការកសាងខ្លួនឲ្យคล้ายជាបុគ្គលសន្តិភាពនៅលើពិភពលោកដំណើរការនេះគឺត្រូវពឹងផ្អែកលើដំណើរការជំនួយទី1តកល់ផលតកល់ឧបករណ៍ឋានសួគ៌ជាអន្តរជាតិទី2កសាងសន្តិភាពក្នុងកម្រិតគុល ចំណុចនេះវាទាមទារឲ្យយើងឈ្នះជាមុនសិនមានន័យថាយើងចាំបាច់ណាស់ត្រូវឈ្នះនៅសភាវុធទាំង4យ៉ាងដូចទ្រឹស្ដីដែលមេរៀនបានលើកឡើងសភាវុធទាំង4យ៉ាងនោះគឺអ្វីទី1ត្រូវឈ្នះនៅវត្ថុរឹងសម្ដៅដល់ការប្រយុទ្ធប្រឆាំងការមិនប្រើប្រាស់គ្រឿងញៀនគ្រប់ទម្រង់គ្រប់ប្រភេទទី2ត្រូវឈ្នះវត្ថុរាវមានន័យថាការប្រយុទ្ធប្រឆាំង ជាមួយនឹងការប្រើប្រាស់នៅគ្រឿងស្រវឹងគ្រឿងញៀនគ្រប់ប្រភេទទី3ត្រូវឈ្នះវត្ថុឧស្ម័នសម្ដៅដល់ការប្រយុទ្ធប្រឆាំងការសេពនិងការប្រើប្រាស់អាហារផ្សេងមានបរិយាជាដើមទី4ត្រូវឈ្នះតែអសិលធម៌អហិង្សាផ្លូវភេទពលគឺត្រូវជៀសវាងដាច់ខាតនៅការបំពានបទល្មើសផ្លូវភេទតាមគ្រប់រូបភាព ពិសេសជាងនេះទៅទៀតនៅក្នុងការកសាងសន្តិភាពកម្រិតបុគ្គលនេះចាំបាច់ត្រូវទប់ទល់ជាមួយនឹងការលម្អពួនយ៉ាងបន្ថែមទៀតដែលមានជាអាទី1គឺការទប់ទល់ជាមួយនឹងចំណង់អាហារទី2ការទប់ទល់ជាមួយនឹងចំណង់ក្នុងការគេទី3ទប់ទល់ជាមួយនឹងចំណង់សម្ភារៈនិងទី4ទប់ទល់ជាមួយនឹងចំណង់ផ្លូវភេទ ការទប់ទល់ទាំង4យ៉ាងនេះគឺពិតជាលំបាកខ្លាំងណាស់ក្នុងការអនុវត្តប៉ុន្តែដើម្បីសម្រេចបាននូវការកសាងសន្តិភាពកម្រិតបុគ្គលនេះគឺយើងចាំបាច់ត្រូវតែអនុវត្តទី4ការកសាងសន្តិភាពកម្រិតគ្រួសារការកសាងសន្តិភាពកម្រិតគ្រួសារនេះដើម្បីបង្ហាញជាគំរូពោលគឺធ្វើជាគំរូស្វាមីល្អភរិយាល្អ
ឪពុកល្អម្ដាយល្អកូនល្អនិងបងប្អូនល្អជាដើមហើយចំណុចទី4ដែលជាចំណុចសំខាន់មួយដែរនោះគឺការកសាងសន្តិភាពកម្រិតនិងជាតិចំណុចនេះគឺជាការកសាងសន្តិភាពដ៏លំបាកលំបិនដែលទាមទារឲ្យអ្នកកសាងមានទេពកោសលមានបទពិសោធន៍និងភាពប៉ិនប្រសប់គេអាចមើលឃើញគំរូជាឧទាហរណ៍នៅប្រទេសកម្ពុជាដែលមានតួអង្គសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន ប្រធានគណៈបកប្រជាជនកម្ពុជាជាដើមបានប្រើប្រាស់នយោបាយឈ្នះដើម្បីផ្សះផ្សានិងរួមរស់នឹងរបបនៅសន្តិភាពពូលគឺស្រឡាញ់និងរាប់រកសូម្បីតែគណៈបកប្រឆាំងដែលខ្លួនមានបំណងមករួមរស់ជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាគឺពួកគេសឹកតែត្រូវបានទទួលនៅការស្វាគមន៍ ในการเลือกตั้งจับนายสมัยได้โจคนสั่งออกนายจำนวนต่อนี้คือชีการวัดขนมการก่อสร้างสันติภาพนักกบฏจีนแต่บนจำนวนการเลือกนี้ประสนมาเยอะนักวัดบาทเนี่ยบดายมุ่งลงมีประสาทหาเยอะนักคล้ายชีมนุษย์ต่ออาชาโปรยเยอะบานประมาณเนี่ยต่อเตยตัวจ้างโดยชีลูกกับปกมูลไฟที่มันจะลูกกับปกมูลลูกบานใจทานต่อหายกระดาย ក៏លោកបានបន្សល់ទុកនូវកេតនៈភ័ណ្ឌកេជ្ឈ្មោះនៃសេចក្តីស្រឡាញ់ចុងក្រោយរបស់លោកតាមរយៈការបង្ហាញសន្តានចិត្តរបស់មហាជនចូលរួមដោយច្រើនលើសលប់នៅក្នុងពិធីបុណ្យសពរបស់លោកពុកមុំយ៉ាងច្រើនសន្ធឹកសន្ធាប់រាប់មិនញាក់ដូច្នេះទាំងអស់នេះគឺជាទីលានកោបញ្ជាក់អំពីការកសាងខ្លួនឲ្យខ្លាយទៅជាអ្នកកសាងសន្តិភាពនៅលើពិភពលោក ជាថ្មីម្ដងទៀតក្នុងនាមប្រតិភូក្រុមប្រឹក្សាខេត្តបន្ទាយមានជ័យនៅក្នុងនាមខ្លួនខ្ញុំតខ្ញុំសូមយកឱកាសនេះសម្ដែងនៅអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះឱកាសយុវជនក្នុងក្រុមការងារទាំងអស់ដែលបានរៀបចំសិក្ខាសាលាដ៏មានសារៈសំខាន់នៅពេលនេះព្រមទាំងសូមសម្ដែងនូវការសង្ឃឹមជាថ្មីម្ដងទៀតថាទំនាក់ទំនងដ៏ល្អរវាងរដ្ឋបាលខេត្តបន្ទាយមានជ័យជាមួយនឹងឱកាសយុវជន នឹងកាន់តែស្អិតរមួតរឹតមាំស្អិតរមួតខែមួយកម្រិតទៀតឯកឧត្តមលោកជំទាវជាកិត្តិយសសមាជិកសមាជិកានៃអង្គពិធីទាំងមូលជាទីគោរពជាទីស្រឡាញ់រាប់អានឱកាសចុងក្រោយនៃសិក្ខាសាលាដ៏មានសារៈសំខាន់នេះអនុញ្ញាតឲ្យខ្ញុំសូមគួងសួរដល់ព្រះជាម្ចាស់និងអាចទទួលគ្រប់អង្គប្រសិទ្ធិពរដល់អង្គសិក្ខាសាលាទាំងមូលជាពិសេសជូនចំពោះថ្នាក់ដឹកនាំគ្រប់រូបនៃអង្គការយុវពិធី សូមជួបប្រទេសនឹងសំណាងល្អជោគជ័យគ្រប់ភារកិច្ចទាំងក្នុងនិងក្រៅប្រទេសជាពិសេសជួបក្រោយនេះអញ្ញាណរជុំក៏សូមសម្ដែងនឹងការខន្តីអភ័យទោសផងដែរត្រៃលោករយៈពេលប្រមាណថ្ងៃនៃដំណើរនៃសិក្ខាសាលានេះក្រុមប្រឹក្សាគូយើងខ្ញុំបានសម្ដែងនៅកាយវិការណាមួយមិនសមរម្យដេកក្តីនិយាយក្តីដើរក្តីក៏សូមម្ចាស់ផ្ទះ មេត្តាជាស្រ័យចំពោះប្រពន្ធយើងខ្ញុំផងដែរសូមអរគុណសូមបាទសូមអរគុណច្រើនមកចំពោះប្រសាសន៍ដ៏ថ្លៃថ្លារបស់ឯកឧត្តមសុវណ្ណសភានិងជាប្រធានគណៈប្រតិភូទឹកនាំសមាជិកសមាជិកាសមាជិកក្រុមប្រឹក្សាខេត្តបន្ទាយមានជ័យសូមតែងតែជូនឯកឧត្តមជំនួយខ្លះៗមួយបាទសូមអរគុណ